សួស្តីថ្ងៃនេះខ្ញុំមានវិធីស្លោសម្លោគីមជីឈីកែស្លោស្ងោគីមជីមកជីគីមជីជាមួយនឹងសាច់ជ្រូកស្មាមុខមានគីមជីគីមជីយកគីមជីរៀងចាស់វាមានជាតិជូរហើយមានតៅហ៊ូម្ទេសដាំបាឆាងសាច់ជ្រូកស្មាមុខកូជីចាំងតឹងទេសហ្នឹងហើយនឹងតឹងកដំបងយើងដាក់ប្រេងឆាទៅឆាសាច់ជ្រូកវាហៀងសពាប់ណាប្រេងឆាយើងយកប្រេងអូលីវមកវាល្អឆាសាច់ជ្រូកអើយរៀងស្ពតតិចទៅបាទមកចាំយើងដាក់គីមជីចូលឆាជាមួយគីមជីឆាវាចូលគ្នាឲ្យវាចូលជាតិណាអូឡើងឈ្ងុយឆាវាឲ្យរៀងចូលជាតិទៅអើគ្រឿងវាមានជាតិនៅក្នុងគីមជីហ្នឹងហើយគីមជីវាមានជាតិជូរអែមប្រៃល្មមតែពេលដែលយើងចាំពេលដែលវាឆ្អិនបន្តិចទៅយើងភ្លក់ទៅបើវាស្ទើរចង់និយាយថាស្ទើរប្រៃស្ទើរផ្អែមអញ្ចឹងយើងអាចដាក់ស្ករឬក៏អំបិលបន្តិចទៅតាមដែលយើងចូលចិត្តណាចូលចិត្តផ្អែមប្រៃជាតិជូរវាមាននៅគីមជីហ្នឹងហើយហើយ
ហើយវាចូលហើយវារៀងសពតចូលជាតិតិចសិនទៅចាំយើងដាក់ទឹកអង្ករចូលអាហ្នឹងស្លបែបកូរ៉េដាក់ទឹកអង្ករវាចូលជាតិយើងដាក់ទំទេសហ្នឹងមកចង់ដាក់ព្រាមណាបន្ថែមរសជាតិវាហើយនឹងបន្ថែមពណ៌ពួកឯងទាំងទេសហ្នឹងវាមានជាតិផ្អែមផ្អែមហឹរបានណាស់រៀងស្ពាប់ហីវាចូលជាតិតែប៉ុណ្្នឹងហ៎សាច់ជ្រូកយើងហាន់រៀងស្ដើងល្មមមកឆាប់ឆ្អិនយកសាច់ស្មាមុខវាមានជាតិហើយយើងដាក់ទឹកអង្ករចូលទៅអង្ករហើយបើកភ្លើងវាឲ្យពុះបើកភ្លើងវាខ្លាំងតិចតែវាឆាប់ពុះតែសាច់យើងឆារៀងឆ្អិនហើយអញ្ចឹងតើវាពុះវាឆ្អិនហើយអូមកស្គីតាល្មមគ្រឿងបាច់ថែមគ្រឿងនេះវាមាននៅគីមឈីហ៎ជុកឯល្មមហើយយើងថែមអាទឹកម្ទេសមិញទៀតទៅល្មមបាច់ថែមគ្រឿងអីទៀតយើងដាក់ទៅហ៊ូចូលមកងាយស្រួលស្លតែអាហ្នឹងហ៎អន្តាយើងធ្វើគីមឈីវារៀងយូរតិចវាត្រូវការគ្រឿងច្រើនអ
អឺម្ទេសយើងដាក់ចង់និយាយថាដាក់ម្ទេសអឺម្ទេសខៀវម្ទេសក្រហមតែខ្ញុំអត់មានម្ទេសក្រហមមានតែម្ទេសខៀវខ្ញុំដាក់ម្ទេសខៀវទៅវ៉ាមកគិតតែឆ្ងាញ់ណាស់ឆ្ងាញ់មែនអាហារពេលល្ងាចគឹមជីជីកែញ៉ាំជាមួយខ្ញុំទាំងអស់គ្នាណាខ្ញុំតែម្នាក់ឯងណា